សួរអ្នកគ្រូខ្ញុំបាទមកបង្ហាត់អឺមេរៀនការបង្រៀននៅក្នុងសប្តាហ៍ទី9ហើយអឺអញ្ចឹងចូលទៅដល់ការបង្ហាត់សកម្មភាពខ្លីតាមដល់សួស្តីកូនកូនទាំងអស់គ្នាអឺថ្ងៃនេះយើងមករៀនទាក់ទងទៅនឹងការតែងល្បះតទៀតបាទអញ្ចឹងអឺយើងមើលទៅដល់លំហាត់របស់យើងណាព្រោះមានលំហាត់អឺក៏ចូលជ្រើសរើសពាក្យក្នុងប្រអប់ដើម្បីបំពេញល្បះក្រោមឲ្យបានត្រឹមត្រូវអញ្ចឹងយើងមានពាក្យគេក្នុងប្រអប់របស់យើងមានចំនួនប៉ុន្មានយើងមានពាក្យគេរៀនសូត្រផ្សាយបារីគោរពធម្មជាតិគ្រឿងញៀនអាណាព្យាបាលបច្ចេកទេសបាទតោះអញ្ចឹងកូនត្រូវយកពាក្យអស់ហ្នឹងដាក់ទៅក្នុងចន្លោះដែលមាននៅក្នុងលំហាត់របស់យើងប៉ុន្តែកូនត្រូវអានលំហាត់ហ្នឹងបាសហ្នឹងឲ្យបញ្យល់ន័យសិនបាទកូនអាចយកពាក្យទៅដាក់ឲ្យបានសមស្របទៅតាមអត្ថន័យរបស់វាតើឥឡូវកូនកូនទាំងគ្នាចូលរួមអានមើលលោកគ្រូអានហ្នឹងអញ្ចឹងអឺដូចទី1អញ្ចឹងកសិករគំរូជួយណែនាំញាតិមិត្តឲ្យធ្វើកសិកម្មតាមបាទអញ្ចឹងតាមអីទៅចុចឲ្យទំនើបអញ្ចឹងអឺបន្ទាប់ពីយើងបានកូនកូនបានអាននៅក្នុងសៀវភៅភាសាគោលរបស់កូនហើយកូននឹងមើលឃើញថាតើចន្លោះនេះគឺដាក់អីគេណាចាឥឡូវគ្រូប្រាប់ទី1កសិករអឺគំរូជួយណែនាំញាតិមិត្តឲ្យធ្វើកសិកម្មតាម OK អញ្ចឹងកូនមើលពាក្យនៅក្នុងប្រអប់ហ្នឹងតើកូនដាក់ពាក្យមួយណាណាអញ្ចឹងអឺធ្វើកសិកម្មតាមអីគេទំនើបអញ្ចឹងទំនើបវាសំដៅទៅលើបច្ចេកវិទ្យាអញ្ចឹងហ៎តែមើលពាក្យរបស់យើងមានអីគេមានបច្ចេកវិទ្យាអត់មានអញ្ចឹងប្រកាសថាយើងយកបច្ចេកវិទ្យាដល់នៅកន្លែងនេះបាទអញ្ចឹងកូនមើលអញ្ចឹងកូនអានម្ដងទៀតណាកសិករគំរូជួយណែនាំញាតិមិត្តឲ្យធ្វើកសិកម្មតាមបច្ចេកទេសទំនើបណាតើឥឡូវទី1កូនបានប្រាប់ពីរបៀបក្នុងការធ្វើឥឡូវទី2កូនជួយគិតជាមួយលោកគ្រូមើលតោះអញ្ចឹងកូនអានជាមួយលោកគ្រូអស់គ្នាសិស្សត្រូវចេះចេះវិន័យសាលានិងព្យាយាមតោះឥឡូវកូនកូនជួយរួមគិតផ្លែបាទឥឡូវបន្ទាប់កូនកូនគិតរួចហើយកូនកូនមកទីផ្ទាត់ចម្លើយជាមួយលោកគ្រូតោះសិស្សត្រូវចេះអីគេកូនបាទត្រូវចេះអីគេបាទអញ្ចឹងចាស់ក៏គោរពវិន័យសាលានិងព្យាយាមព្យាយាមអីគេរៀនរៀនសូត្រនៅខាងលើមានពាក្យរៀនរៀនសូត្របាទតោះទី3ទី4ទី5ទី6កូនរៀនធ្វើដោយខ្លួនឯងទៅពេលកូន3នាទីតាកូនរៀនគិតមើលបាទតោះឥឡូវបន្ទាប់កូនកូនបានលុកហាត់គិតជាដៃគូនិងមង្គលរួចហើយแล้วកូនកូនសាក់ជីមទាត់ជាមួយនឹងគ្រូណាអញ្ចឹងទី3ត្រូវនាំកុមារទៅចាក់ថ្នាំបង្ការជំងឺឲ្យបានគ្រប់ចំនួនកំណត់អញ្ចឹងក៏មើលចាក់ថ្នាំបង្ការទាក់ទងទៅនឹងអីគេកូនអមានផ្សាយបារីគោរពធម្មជាតិពីគ្រឿងញៀនអាណាព្យាបាលបច្ចេកទេសអញ្ចឹងឥឡូវនេះកូនឃើញខ្វះអីគេកូនខ្វះប្រធានអញ្ចឹងវាប្រកាសជាប្រើពាក្យអាណាព្យាព្យាបាលបាទអញ្ចឹងអាណាព្យាបាលត្រូវនាំកុមារទៅចាក់ថ្នាំបង្ការជំងឺឲ្យបានគ្រប់ចំនួនកំណត់តោះអញ្ចឹងទី4យុវជនគ្រប់រូបត្រូវជៀសវាងឲ្យផុតជាផុតអំពីបាទត្រឹមត្រូវគ្រឿងញៀនបាទតោះទី5អសហគមន៍ល្អមិនត្រូវមានអីគេផ្សែផ្សែបារីឡើយបាទជូនកូនបានជួបគិតហើយឥឡូវកូនសាក់ស្ទាយទី6មកកូនគិតមកស្ទូមិញគឺចម្លើយដាក់មួយណាបាទចុងក្រោយគេប្រកាសជាសល់ពាក្យអីដែរបាទអញ្ចឹងប្រកាសជាសល់ពាក្យគ្រឿងញៀនបាទត្រឹមត្រូវណាអត់សង្គមធម្មជាតិណាការប្រើប្រាស់ផលិតផលធម្មជាតិមិនធ្វើឲ្យប៉ះពាល់ដល់សុខភាពបាទអញ្ចឹងលំហាត់ចំនួន5 6នេះកូនបានស្វែងយល់អំពីរបៀបនៅក្នុងការបំពេញចន្លោះដល់កូនមើលទៅលើអត្ថន័យវាខ្វះអីគេអីចឹងវាមាននៅក្នុងចន្លោះដែលកូនតែយកមកបំពេញបាទអញ្ចឹងសកម្មភាពនៃការបង្រៀនខ្លី